ចូលមកដល់មេរៀនរបស់យើងគឺចំនួនអសនិទានហើយឥឡូវលំហាត់របស់យើងគឺគេឲ្យយើងចូលបញ្ចេញឬពីរ៉ាឌីកាល់ឥឡូវយើងមើលលំហាត់របស់យើងទាំងអស់គ្នាដែលយើងយកលំហាត់តុងងនេះមកឧទាហរណ៍ឥឡូវយើងមើលចឹងឬទី3នៃ1000លើ x ស្វ័យគុណ5ឥឡូវយើងមើលទាំងអស់គ្នាចឹង1000ហ្នឹងយើងចេញមកបានប៉ុន្មានបាន10ស្វ័យគុណប៉ុន្មាន 10ស្វ័យគុណ 10ស្វ័យគុណ3ចឹងមាននៅឬទី3នៃ10ស្វ័យគុណ3លើអានេះប៉ុន្មានបើន័យថាបើសិនជា x នេះស្វ័យគុណ5តែវានៅក្នុងរ៉ាឌីកាល់សន្ទុះ3យល់អត់ចឹង x នេះស្វ័យគុណ5ចឹងយើងធ្វើម៉េចឲ្យវាបានស្វ័យគុណ3យើងបែងបែងវាបានប៉ុន្មាន x ស្វ័យគុណ3គុណនឹង x ស្វ័យគុណ2 x ស្វ័យគុណ2ឃើញវាស្មើវិញអត់ x ស្វ័យគុណ3គុណនឹង x ស្វ័យគុណ2បាន x ស្វ័យគុណប៉ុន្មាន x ស្វ័យគុណ5 ឥឡូវយើងមើលចឹងយើងបានប៉ុណ្្នឹងហើយតែវានៅជាប់អានេះមួយទៀតចឹងយើងត្រូវផ្ដាច់វាម្ដងបន្តិចម្ដងបន្តិចបានន័យថាយើងត្រូវផ្ដាច់អានេះឲ្យវានៅមួយគ្នាហើយយើងផ្ដាច់អា x នេះឲ្យវាទៅតែឯងយល់អត់ចឹងឥឡូវយើងមើលស្មើនឹងឬទី3នៃ10ស្វ័យគុណ3លើ x ស្វ័យគុណ3តែអានេះយើងត្រូវផ្ដាច់ផ្ដាច់វាបានប៉ុន្មានឬទី3នៃ1លើ x ការ៉េយល់អត់បានន័យថាយើងត្រូវថែមគេយកឲ្យគេ1ឥឡូវយើងមើលតទៀតតមកហើយយើងផ្ដាច់ហើយអានេះយើងសម្រួលបានអត់នេះវានៅក្នុងឬទី3នៃ10ស្វ័យគុណ3លើ x ស្វ័យគុណ3អញ្ចឹងវា3 3ដូចគ្នាយើងសម្រួលវាចោលមកវានៅសល់10 មក លើ x អានេះសម្រួលកើតអត់អត់កើតទេអញ្ចឹងយើងសេបានថានេះយើងដាក់នេះមកតែមួយមកគឺឬទី3នៃ x ការ៉េឥឡូវយើងមកចម្លើយគ្នាយើងឡើងធ្វើមិញគឺត្រូវប៉ុន្តែកន្លែងនេះយើងដូរវាដាក់មកជាចម្លើយចេះវិញមកយល់អត់ចឹងយើងដាក់10លើ3ឬទី3នៃ x ការ៉េយល់ទេយកកន្លែងហ្នឹងអត់មានកន្លែងនេះឆ្ងល់អត់ឥឡូវយើងមកលំហាត់គ្នាយើងកែចាចម្លើយនេះគឺត្រូវណាឥឡូវយើងមកតង់ករបស់យើងអញ្ចឹងឬទី3នៃ27អញ្ចឹងយើងបំបីទៅបានប៉ុន្មាន27បំបីបានប៉ុន្មានក្រេប៉ុន្មានគីប 3គីប 3គីបចឹងមិនបើយើងបំបីតាមកតាបថម27យើងបំបីមកបានប៉ុន្មាន3 9 3 3 3 1ឥឡូវយើងមើលអញ្ចឹងវាបាន3ស្វ័យគុណ3ចឹង3ស្វ័យគុណ3ស្មើនឹង27អញ្ចឹងអានេះវានៅក្នុងរ៉ាឌីកាល់វានៅក្នុងឫសទី3នៃ27អញ្ចឹងយើងដាក់បាន3ការ៉េអញ្ចឹងយើងសម្រួលឬយើងសម្រួល3លេខនេះចោលមកមួយរ៉ាឌីកាល់ហ្នឹងនៅសល់3